លោកអ្នកសប្បុរសជាទីមេត្រីអ្នកថ្ងៃពុធ៣កើតខែពិសាឆ្នាំជូតោស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី14ខែមេសាឆ្នាំ2026សួស្តីឆ្នាំថ្មីប្រពៃណីជាតិខ្មែរនៅក្នុងថ្ងៃនេះវត្តប្រាសាទស្រះកណាចក្រខេត្តបន្ទាយមានជ័យបានរៀបចំកម្មវិធីចម្រើនព្រះបរិញ្ញនិងសមាធិក្នុងឆ្នាំថ្មីថ្ងៃមហាសង្ក្រាន្តដោយស្របតាមវិធានការការពារកូវីដ-19របស់ក្រសួងសុខាភិបាលនៃប្រជានាចក្រកម្ពុជា ក្នុងនោះពុទ្ធបរិស័ទនៅក្រុងស្រីសុផាន់និងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យមានសេចក្តីជ្រះថ្លាបានប្រគេនអង្គរចំពោះព្រះសង្ឃសម្រាប់ទ្រទ្រង់ចង្ហាន់ក្នុងសម័យកាលកូវីដ-19និងពុទ្ធបរិស័ទនៅខេត្តសៀមរាបមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យថ្វាយបង្គំពុទ្ធស្ថាននិងទស្សនាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ផងដែរ ដែលឡាយដើម្បីពន្លឿនការអភិវឌ្ឍព្រះធម្មាលង្ការមុនីចាន់សុជុននៅក្នុងថ្ងៃនេះបាននិមន្តទៅពិនិត្យមើលការដ្ឋានសាងសង់បង្គន់និងចំណត់រថយន្តថ្មីដែលត្រៀមនឹងទទួលពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាននាពេលខាងមុខនេះដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ៍កសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទ
miền sạt thế chất lá, cho rôm chiêu đấy mùi cà rế, miền đầm lấy, pram mùi pon riel, sma nâng mùi đô la pram cả. Nâng cho rôm chạm đầy mùi lán, đầm lấy pì mơn pram pon riel, sma nâng pram mùi đô la. Chỉ trong mình chọc ní, dương khá nhóm tăng ọc ní, chí à chá cả nạ ca mạc cá, xông chun po bột tập bò rì sát tăng ọ, bàn chú bà tế nâng bột tập bộ buôn bò cá, cứ à dũ, văn nạ, sọc khá, bè lẹ, công bây khliên khliên lời. Sốc kháu bò nhẹ xạ ổ chè dào, ca xong xong bốn, rùm mê nhòm một nơi xếc đầy sọc, xôm ọ bè cún, nâng xôm ọ cún.